ថ្ងៃនេះអង្គុយអង្គុយកូនយកឃ្មុំមកឲ្យមើលបងប្អូនហើយឃ្មុំល្អមែនតែនតែស្ដាយត្រង់ថាហូតអស់លេងបើសិនជានៅល្អទាំងអស់ហ្នឹងដឹងតែបានកូនឃ្មុំដុតអាំងហ្មងនេះបងប្អូនកូនខ្ញុំនិយាយទៅប៉កែរកឃ្មុំមែនតែនបងប្អូនតនេតនេគាត់ដើរអត់តាមមីឈើលិចកលិចកាឃើញឃ្មុំច្បាក់ទៀតអាមនុស្សចូលចិត្តរកឃ្មុំងៀតទៅណាក៏ឃើញឃ្មុំដែរបងប្អូនដឹងតម្រុយឃ្មុំនៅណានៅណីទៀតហើយគាត់ចូលចិត្តណាស់រឿងយកឃ្មុំនឹងដាក់អាចលើដើមឈើលើអីក្រោយទេណាបងប្អូនតែគាត់យកយូរហើយតែឃើញឃ្មុំប្រភេទនេះហីចំណាយតែឃ្មុំសានេះណាបងប្អូនអត់ដឹងថាមានដុំអីទេរៀងដូចសលៃចឹងសមកដុំតែខ្ញុំបេះមកហើយខាងក្នុងវានេះមានដូចតកៅចឹងបងប្អូនតែកូនខ្ញុំប្រាប់ដែរតែមិនដឹងកូនអីខ្ញុំស្ដាប់អត់បានស្ដាប់អត់ច្បាស់អត់ដឹងកូនអីទេដូចតកៅចឹងល្វឹកល្វើកហើយនៅក្នុងឃ្មុំនឹងនេះតាមដែលខ្ញុំបង្ហាញបងប្អូនសសនោះហូតមកគឺមានដូចតកៅនៅក្នុងនោះអញ្ចឹងបងប្អូននៅក្នុងនោះនៅតាមប្រឡោះនោះមួយមួយនោះគឺមានឃ្មុំរាល់ដងយកអត់ដែរមានអញ្ចឹងទេតែសានោះគឺមានអសសដូចសលៃនោះមកជាប់ជាមួយគ្នាអញ្ចឹងហើយឃ្មុំខែនេះដែរនេះបើនិយាយទៅមិនមែនឃ្មុំខែនេះទេឃ្មុំនេះគឺថាវានៅលើដើមឫស្សីយូរហើយប៉ុន្តែកូនខ្ញុំក៏ទឹកមិនឃើញទៅពេលទឹកមិនឃើញខ្ញុំទៅយកវាចង់ហួសពេលបងប្អូនទឹកអត់សូវមានទេឆ្កឹះមើលទៅឃើញធំមកប៉ុន្តែដល់ពេលយើងច្បាច់ពូទឹកទៅគឺបានបន្តិចវាហូតអស់វាចង់ទៅនៅកន្លែងថ្មីវាដូចចង់ស្កកហ្នឹងសំបីតែកូនឃ្មុំផ្លិតវាមិញហ្នឹងក៏វាហូតអស់ដែរបងប្អូនហើយឃ្មុំគឺមានឈ្មោះមានប្រភេទរបស់វាដែរបងប្អូនមានឃ្មុំអាចកែឃ្មុំផ្លិតឃ្មុំចាអេឃ្មុំអីចឹងណាតែខ្ញុំមិនសូវស្គាល់ច្បាស់ទេឮតែឈ្មោះចាស់ចាស់ហៅឃ្មុំបែបកូនខ្ញុំយកមកនេះក៏ខ្ញុំអត់ស្គាល់ថាឃ្មុំអីដែរបើសិនជាបងប្អូនដឹងជួយខមមិនប្រាប់ផងហើយខ្ញុំស្ងោគាត់ប្រកែណាបងប្អូនឲ្យទេតនេតនេមកវិញវិញគាត់ដើរលេងក្រោយទៀតឃើញឃ្មុំនៅដើមក្រូចក៏ឃើញនៅដើមចពូជុំកាលនៅដើមអស័យអញ្ចឹងណានិយាយទៅឆ្វាក់ហ្មងអ្នកប្រកែខាងហោហ្នឹងហើយគាត់ហោនេះតាំងពីហោមកឃ្មុំតិចម្ដងណែបងប្អូនតិចនឹងដោយសារតែរត់អត់តាន់តែភ្នាក់ច្រើនគាត់យកប៉ះតែឃ្មុំស្លូតហើយលើកថាអ្នករកឃ្មុំគេចេះបល័យចេះអីទៀតហ៎បល័យស្អីគេទេសោទៅឃ្មុំអត់ហ៊ានតិចអីចឹងណាបងប្អូនខ្ញុំលើតាមកូនខ្ញុំថាដែរទេខ្ញុំមិនសូវដឹងដែរអញ្ចឹងណាហើយធ្លាប់ប្រដងបានកូនឃ្មុំយកមកអាំងហូបយកមកចំហុយយកមកចៀនអីហ្នឹងក៏បានដោយសារតែកូនដែរតែតែហាមកូនដែរហ្នឹងខ្លាចឃ្មុំតិចឃ្មុំអីចឹងចុះទៅពេលខ្លះគាត់សុំទៅយកឃ្មុំតូចឃ្មុំអីចឹងទៅចេះតែបដិសេធខ្លះដែរបានហូបដោយសារតែគាត់ដែរអញ្ចឹងណាហើយពេលខ្លះគាត់រោនៅក្រោយផ្ទះអ៊ំរបស់គាត់នឹងបានធំធំណានៅលើដើមកាពីញរៀចនៅលើដើមស្វាយអីក៏មានណាបងប្អូនទីថាគាត់ថាឃ្មុំដឹកនៅមកកន្លែងហើយតែងទៅនៅមកកន្លែងទៀតចឹងណាមានខ្សែមានអីវាមិនតោនិយាយហើយគាត់យកមកឲ្យខ្ញុំម្ដងក៏មិនសមទឹកបានមកកណ្ដងបានអីដែរនៅតរឥឡូវនោះតន់អស់តាទេព្រោះអីយើងទុកផើការពេលដែលសំខាន់នោះទឹកឃ្មុំនោះគឺមានសារៈប្រយោជន៍ច្រើនមែនតើបងប្អូនដឹងស្រាប់ហើយទឹកឃ្មុំទុកកាន់តែយូរកាន់តែល្អចឹងណាបើបានទឹកឃ្មុំខែចែកទៀតគឺកាន់តែអស់តោះហ្មងសម្រាប់ផើប្រះក្នុងជីវភាពប្រចាំថ្ងៃពេលត្រូវការផើធ្វើថ្នាំធ្វើអីនោះគឺយើងមានតែស្រាប់ក៏ស្រួលដែរអាទឹកឃ្មុំនេះហ៎ឬក៏ពេលក្អកដាក់មកស្លាប់ព្រាទៅក៏ជួយកាត់បន្ថយក្អកពេលខ្លះហ្នឹងក៏បាត់ក្អកតែម្ដងក៏មានដែរនេះបងប្អូនខ្ញុំឆ្កឹះឡើងចង់អស់ឃ្មុំហើយពូតនឹងស្លាប់ព្រានឹងអត់ហ៊ានពូតដៃទេខ្លាចប្រឡាក់ខ្លាចប្រឡាក់ដៃវាពិបាកយកដល់ពេលពូតនឹងស្លាប់ព្រាពូតឡើងឆ្អែតហើយបានទឹកឡើងមកបន្តិចនេះបងប្អូនតង់ឃើញទឹកអីប្រហែលផងឲ្យអស់ឃ្មុំបាត់ហើយហ្នឹងឥឡូវនេះបន្ទាប់ពីពូតរួចរាល់អស់ហើយណាបងប្អូននេះបានទឹកប៉ុណ្នេះដែរចាបងប្អូនឃើញហីបានបន្តិចហ្នឹងចាបានតិចក៏យកដែរបងប្អូនត
តិចបន្តិចយូរយូរទៅគឺបានមកកណ្ដុងក៏ទឹកសុតកន្លះលីត្រអីដែរអញ្ចឹងណាអញ្ចឹងចេះតែមិនសមសមទៅកូនខំរហូតមកហើយបើយើងអត់ពូទុកតែស្ដាយបងប្អូនងាយរហូតណាបានទឹកខ្មុំសុតអញ្ចឹងយើងទិញគេក៏យើងមិនទុកចិត្តមិនប្រកាសថាបានសុតទេទោះគេប្រាប់ថាសុតហ្នឹងក៏អត់មានអារម្មណ៍ថាអត់ជឿជាក់ដែរបងប្អូនហើយទឹកខ្មុំហ្នឹងក៏ថ្លៃទៀតណាបងប្អូនទឹកខ្មុំសុតហ្នឹងខ្ញុំឃើញគេផុសលក់ខ្លះណាមួយលីត្រ90,000 70,000អញ្ចឹងណាបើទឹកខ្មុំអញ្ចឹងវារៀងថ្លៃធូរថ្លៃគួរសមដែរនេះបើយើងបានស្រាប់ស្រាប់អញ្ចឹងហើយហ្នឹងគឺយើងមិនសមតែម្ដងតិចម្ដងតិចអញ្ចឹងណាបងប្អូនឥឡូវនេះយើងចាក់ចូលដបទឹកសុតឲ្យបងប្អូនដោយទាំងកាក់តិចតិចតិចតួយតែមិនថ្ពៃបងប្អូនដោយក៏ដោយទៅអីទេហ្នឹងហើយបានថាមួយថ្នាំងដៃចុះបងប្អូនបានតិចមែនតែនប៉ុន្តែបើសិនជាយើងមិនសមអាតិចតិចនឹងមួយថ្នាំងដៃ4 5ដងទៅ6 7ដងពេញទឹកដបទឹកសុតឲ្យហ្នឹងហើយបងប្អូនសមតិចតិចទៅពេលយើងត្រូវការប្រើក៏មិនប្រើម្ដងមួយដបទឹកសុតអីដែរយើងប្រើម្ដងមួយតិចដងតិចចឹងណាហើយចំណែកសាច់នេះវិញគឺកូនខ្ញុំគាត់ស្ដាយគាត់អត់ហ៊ានបោះចោលសារនៅកន្លែងខ្លះអាចហូបបានកន្លែងអត់ហូបបានក៏ចោលតាមនឹងទៅគាត់យកទៅអាំងនៅក្នុងម៉ាស៊ីននេះបងប្អូនអាំងអត់មានប្រាប់ខ្ញុំទេដាក់អាំងអត់មានទ្របกระดาษទ្របអីសោះអាំងផ្ទាល់តែម្ដងឥឡូវនេះគាត់អាំងឆ្អិនហើយយកមកបេះហូបជាមួយបងអូនរបស់គាត់បេះអាផ្នែកណាដែលនៅមានកូនមានអីអត់តន់ហូតចឹងឆ្ងាញ់បងប្អូនហើយនិយាយពីបកងខ្មុំនេះវិញខ្ញុំនេះទឹករួចរាល់ហើយហើយហ្នឹងណាអូទឹកហើយគាត់អត់ហ៊ានបោះចោលទៀតដល់បងប្អូនគាត់យកទៅលិតយកទៅអញ្ជក់វាអញ្ជក់តតែអស់បានគាត់ព្រមបោះចោល